ធិបតេយ្យនៃកម្ពុជាបើខ្មាំងចង់ច្បាំងទៀមទាតបខ្មែរធានាការពារដាច់ខាតចោលសៀមទុនត្រៀនប៉ុនប៉ងឆ្លៀនពៀនបៀតបៀនប្រមាទចង់ប្លន់ទឹកដីប្រាសាទខ្មែរមិនអនុញ្ញាតឲ្យទេខ្មែរទាំងនគរជំហរឹងមាំជឿជាក់លើថ្នាក់ដឹកនាំគាំទ្រជានិច្ចសម្ដេចទាំងទ្វេដែលចូលថប់ប្តីព្រមទាំងមន្ត្រីខិតខំខ្នន់គ្នាប្តឹងទៅតុលាការ ICJ មិនប្រែហៀងរេឡា។